bạn số đây mong bảo nông bền bạn ở này mà có một can channel channel YouTube ở này chỉ thay một đồng tiền bạn ok trên cái nick trong miền video một tí cứ chọn thôi ca xé chọn thôi ca bằng háng đó bền bạn ở này phòng đài bạn cứរបៀបនៃការបាក់លុយតាម YouTube បាទអញ្ចឹងការបាក់លុយតាម YouTube អញ្ចឹងឥឡូវគឺវីដេអូខ្ញុំគឺគ្រប់ថ្ងៃគ្រប់ពេលវេលាអាចបាក់លុយតាម YouTube បានហើយបាទគឺសម្រាប់ទឹកប្រាក់ដែលខ្ញុំធ្វើការបាក់បានហើយឥឡូវហ្នឹងខ្ញុំនឹងធ្វើការសូគឺបង្ហាញដល់ប្រិយមិត្តអរគ្នាថាខ្ញុំបាក់លុយតាម YouTube បានពិតមែនមិនមានការកុហកជូនប្រិយមិត្តអរគ្នាទេបាទឬក៏មិនមានការភូតកុហកតាក់ទងវាអ្វីផ្សេងៗទៀតទេព្រោះថាភាគច្រើនបាទប្រិយមិត្តមួយចំនួនគាត់ប្រហែលជាគាត់គិតថាការរកលុយតាម YouTube ហ្នឹងគឺជាការភូតភរកុហកប៉ុន្តែមិនមែនទេបាទណាគឺការរកលុយតាម YouTube ហ្នឹងគឺជាការពិតប្រាកដពិតមែនបាទហើយសម្រាប់ channel ខ្ញុំបាទហ្នឹងគឺខ្ញុំបានរកលុយតាម YouTube បានគឺបាក់លុយតាម YouTube បាក់លុយតាម YouTube បានហ្នឹងជាលើកទី33ដងហើយណាដែលខ្ញុំបាក់លុយបានហ្នឹងបាទអញ្ចឹងលើកនេះគឺលើកទី33តែម្ដងបាទដែលខ្ញុំបានបាក់លុយបានបាទអូខេអញ្ចឹងខ្ញុំធ្វើការសូថាតើខ្ញុំបាក់លុយតាម YouTube បានប៉ុន្មានអត់គីឡូថាចេះតែធ្វើវីដេអូទៅជូនដល់ប្រិយមិត្តអរគ្នាហ្នឹងបាទចេះធ្វើវីដេអូទៅតាក់ទងពីការបាក់លុយតែពិតបាក់លុយអត់បានសោះមែនអញ្ចឹងឯណាប្រិយមិត្តអរគ្នាបាទគឺខ្ញុំបាក់លុយតាម YouTube បានពិតមែនណាបាទអញ្ចឹងខ្ញុំនឹងធ្វើការសូជូនដល់ប្រិយមិត្តអរគ្នាថាតើឯកសារអ្វីខ្លះដែលខ្ញុំបាក់លុយបានថាខ្ញុំបាក់លុយបានពិតមែនទៅធនាគារបាក់លុយបានពិតមែនបាទអញ្ចឹងការបាក់លុយតាម YouTube ហ្នឹងគឺអ្នកទាំងអស់គ្នាអាចបាក់លុយតាមសេវាកម្ម Western Union ដែលមាននៅលើធនាគារដែលមានសេវាកម្ម Western Union បាទដូចជាធនាគារ AC Lida ធនាគារកម្ពុជាសាធារណៈបាទឬក៏ធនាគារផ្សេងដែលមានសេវាកម្ម Western Union អញ្ចឹងប្រិយមិត្តអរគ្នាអាចធ្វើការបាក់លុយបានតែម្ដងបាទអញ្ចឹងតិចទៀតខ្ញុំនឹងធ្វើការសូតាក់ទងពីឯកសារដែលខ្ញុំបាក់លុយបានតាម YouTube នោះគ្រប់ចំនួនបាទប៉ុន្តែលើកនេះគឺខ្ញុំធ្វើការបាក់លុយបានគឺបានចំនួនដល់ទៅ$146.77 75 សេនបាទវារៀងតិចជាងមុនណាលើកមុនគឺខ្ញុំបាក់បានជិតលើកមុនខ្ញុំបាក់បាន$200ជាង$250ជាងអញ្ចឹងឥឡូវនេះគឺបានតែ146ចឹងឥឡូវនេះគឺបានតែ$176.75 សេនទេបាទអញ្ចឹងតិចជាងលើកមុនគឺបាក់បានដល់ទៅ$250ជាងបាទក្នុងរយៈពេល1ខែបាទណាអញ្ចឹងដូចខ្ញុំជម្រាបជូនអញ្ចឹងគឺចំពោះប្រិយមិត្តអរគ្នាដែលធ្វើការរកលុយតាម YouTube នោះបានចំនួនគ្រប់$100ពេញវានឹងឲ្យយើងបាក់លុយបានតែម្ដងបាទហើយការបាក់លុយតាម YouTube ហ្នឹងលើកក្រោយខ្ញុំនឹងធ្វើវីដេអូមួយគឺរបៀបនៃការបាក់លុយតាម YouTube តើចូលទៅបាក់លុយមិនដើម្បីធ្វើការបាក់លុយបានបាទអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញនៅឯកសារដែលខ្ញុំធ្វើការបាក់លុយបានកាលពីព្រឹកកាលពីម្សិលមួយថ្ងៃថ្ងៃសុក្របាទគឺខ្ញុំបាក់លុយពីធនាគារអេស៊ីលីដាបានពិតមែនបាទគឺចំនួន$149.75 សេនបាទអូខេអញ្ចឹងឯកសារហ្នឹងគឺខ្ញុំបាក់នេះបាទប្រិយមិត្តអរគ្នានេះគឺជាឯកសារដែលធ្វើការបាក់បានបាទឃើញទេប្រិយមិត្តអរគ្នាបាទនេះគឺជាសេវាកម្ម Western Union នេះបាទបាទឃើញទេប្រិយមិត្តអរគ្នាបាទនេះគឺជាសេវាកម្ម Western Union ដែលខ្ញុំធ្វើការបាក់លុយបាននេះបាទបាក់លុយបាននេះគឺជាឯកសារដែលខ្ញុំធ្វើការបាក់លុយបានពិតប្រាកដមែនមិនបានកុហកទេបាទនេះ
បាទឃើញទេប្រិមត្តអ្នកនេះបាទនេះគឺជាអ្វីដែលខ្ញុំចង់ធ្វើការបង្ហាញដល់ប្រិមត្តអ្នកនេះថាខ្ញុំបើកលុយតាម YouTube បានពិតប្រាកដមែនมันមានការកុហកដូចជាការដូចជាអ្នកផ្សេងគាត់តែងតែនិយាយថាការបើកលុយតាម YouTube នេះគឺជាការកុហកទេអត់មានទេរកលុយតាម YouTube រត់បានទេមែនទេណាគឺរកបានពិតប្រាកដពិតមែនហើយខ្ញុំរកបានគឺខ្ញុំបើកបានជាលើកទី33ហើយសម្រាប់លើកហ្នឹងបាទហើយលើកហ្នឹងគឺបើកបាន$179 75សេនបាទនេះប្រិមត្តអ្នកនេះមិនឃើញសេវាកម្ម Western Union ទេបាទនេះបាទឃើញទេប្រិមត្តអ្នកនេះបាទនេះគឺជាខ្ញុំបើកលុយបានពិតប្រកាសមែនគឺ$49នេះឃើញទេបាទនេះ$49ណាបាទប្រិមត្តអ្នកនេះបាទនេះគឺជាកន្លែងនេះ to receive customerបាទយ៉ាងមិនដែរប្រិមត្តអ្នកនេះបាទអញ្ចឹងនេះគឺជាការបើកលុយបាទនេះគឺជាការបើកលុយមួយគឺតាមរយៈ YouTube ដែលខ្ញុំបានរកលុយតាម YouTube ហ្នឹងគាត់ចំនួន$146.75សេនអញ្ចឹងខ្ញុំអាចបើកលុយបានហើយការបើកលុយហ្នឹងគឺបើកលុយបានប្រកាសពិតមែនហើយសូមអធិស្ឋានផងណាចំពោះកាមេរ៉ាដែលមានវាអត់សូវច្បាស់អញ្ចឹងដោយសារខ្ញុំប្រើកាមេរ៉ាទូរស័ព្ទបាទហើយកាមេរ៉ាទូរស័ព្ទវាដូចអត់សូវច្បាស់ទេណាសូមអភ័យទោសផងបាទអញ្ចឹងដូចខ្ញុំជម្រាបជូនអញ្ចឹងការបើកលុយតាម YouTube ការរកលុយតាម YouTube ហ្នឹងគឺពិតប្រាកដមែនមិនកុហកទេឲ្យតែប្រិមត្តអ្នកគ្នារកបានគ្រប់ចំនួន$100ពេញគឺអាចបើកបានហើយតាមធនាគារណាដែលមានសេវាកម្ម Western Union ឬក៏អាចបើកលុយតាមសេវាកម្មផ្សេងៗទៀតបាទដែលប្រិមត្តអ្នកគ្នាគឺមាននៅក្នុងធនាគាររបស់បាទប្រិមត្តអ្នកគ្នានឹងបាទអូខេចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេគ្រាន់ចង់ធ្វើការ share ចែករំលែកដល់ប្រិយមិត្តអ្នកគ្នាតាក់ទងពីការបើកលុយតាម YouTube ហ្នឹងអ្វីដែលខ្ញុំធ្វើហ្នឹងគឺបើកលុយបានពិតប្រាកដមែនមិនមានការខកទេបាទហើយមានចង្អល់អ្វីអាចជួយធ្វើការចុច comment ពីខាងក្រោមចំណែកខ្ញុំបាទប៉ុណ្ណាខ្ញុំបាននឹងធ្វើការឆ្លើយតបទៅវិញមួយទៀតបើសិនជាប្រិយមិត្តអ្នកមិនទាន់ធ្វើការចុច Subscribe ចំណែកខ្ញុំបាទទេសូមជួយធ្វើការចុច Subscribe ទៅដើម្បីទទួលបានវីដេអូខ្ញុំបាទទាំងអស់បាទអូខេចឹងប៉ុណ្ណឹងចុះបាយបាយ